ក្រុងលូវែលថ្ងៃអង្គារទី7ខែឧសភាឆ្នាំ2019កិច្ចប្រជុំនាសប្តាហ៍នេះផ្តោតទៅលើប្រធានបទមួយចំនួនដូចជាការបោះឆ្នោតតាក់ទងទៅនឹងគម្រោងជួសជុលវិទ្យាល័យក្រុងលូវែលរបាយការណ៍ស្តីពីការជួសជុលការខូចខាតផ្សេងៗនៅឆេតផាកដែលបណ្ដាលមកពីការប្រណាំងកង់កាលពីឆ្នាំមុនព្រមទាំងកិច្ចប្រជុំសម្ងាត់ស្ដីពីការប្តឹងពីសហគមន៍ចំពោះសាលាក្រុងលូវែលពីច្បាប់សំទោសពីច្បាប់ស្ដីពីសិទ្ធិរបស់ពលរដ្ឋនៃការបោះឆ្នោតដែលមានឈ្មោះថា Namelihood et al. versus City of Lowell ដែលការពិភាក្សាជាសាធារណៈលើប្រធានបទនេះនាំឲ្យជាអធិពលមិនល្អចំពោះមុខមាត់សាលាក្រុងទាំងមូលការប្រកាសជាសាធារណៈ1ការប្រកាសស្នើសុំកម្ចីជាទឹកប្រាក់សរុបចំនួន$343,399,220ពីរដ្ឋ Massachusetts ដើម្បីសម្រាប់ចំណាយទៅលើការគូប្លង់ការទិញឧបករណ៍សំណង់ផ្សេងៗគ្រឿងសង្ហារឹមនិងការកែលម្អបន្ថែមលើគម្រោងជួសជុលវិទ្យាល័យក្រុងលូវែលក្នុងថវិកាសរុបចំនួន343,399,220ខាងលើនេះគឺចំណាយរបស់សាលាក្រុងដែលត្រូវចូលរួមក្នុងការចំណាយនេះមានចំនួន$1,290,000ប៉ុន្តែក្នុងនោះសាលាក្រុងត្រូវតែបោះឆ្នោតស្នើសុំកម្ចីជាទឹកប្រាក់ចំនួនសរុប343,399,220នេះទៅខាងរដ្ឋ Massachusetts តែម្ដងក្នុងពេលតែមួយទី2មានការស្នើសុំកម្ចីបោះឆ្នោតស្នើសុំកម្ចីពីរដ្ឋ Massachusetts តាមរយៈច្បាប់ទូទៅរបស់រដ្ឋនេះដែលអនុញ្ញាតឲ្យសាលាក្រុងដកយកថវិកាសន្សំរួមគ្នាទៅប្រើប្រាស់នៅក្នុងកញ្ចប់ថវិកាប្រចាំឆ្នាំការធ្វើបែបនេះគឺអនុញ្ញាតឲ្យសាលាក្រុងអាចយកថវិកាទាំងនោះមកប្រើប្រាស់សម្រាប់ទូទាត់វិក័យប័ត្រផ្សេងៗដែលសាលាក្រុងមិនទាន់បានទូទាត់កាលពីឆ្នាំមុនការឆ្លើយតបទៅនឹងសំណើផ្សេងៗ1ការឆ្លើយតបទៅនឹងសំណើដែលធ្វើឡើងដោយទីប្រឹក្សាក្រុងខនវេកាលពីថ្ងៃទី14ខែធ្នូឆ្នាំ2018ស្ដីពីការខូចខាតដែលបង្កឡើងដោយការប្រណាំងកង់កាលនោះទីប្រឹក្សាក្រុងខនវេបានស្នើសុំឲ្យប្រធានរដ្ឋបាលសាលាក្រុងផ្ដល់នៅរបាយការណ៍មួយដែលទី1ប៉ាន់ស្មានការចំណាយដើម្បីជួសជុលផ្លូវនៅឆេតផាកដែលបង្កការខូចខាតដោយការប្រណាំងកង់ Joseph Candy កាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2018នៅក្នុងនោះជាការឆ្លើយតបទៅនឹងសំណើនេះខាងរដ្ឋបាលសាលាក្រុងបានផ្ដល់នៅរបាយការណ៍ហើយរបាយការណ៍នោះត្រូវបានថ្លែងដោយលោក Ralph Snow ដែលលោកជានាយកដ្ឋានកិច្ចការសាធារណៈនៅក្នុងនោះលោកបានមានប្រសាសន៍ថាគណៈប្រតិភូសាលាក្រុងបានជួបជាមួយនឹងក្រុម Boston Road Club ដើម្បីពិភាក្សាលើការជួសជុលឆេតផាកការខូចខាតនៅឆេតផាកដែលបង្កឡើងដោយការប្រណាំងកង់កាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2018នៅក្នុងការពិភាក្សានោះ
Samajik nai krom Boston Road Club ban praksa yobol chi muay nang neak chumnieng phnai kai lom o suon hai bantop mok puok ke ko ban thveu ka truot pinit leu ka chuoch chul phleu neu shed park teang mol nong pe kanlong teu dai hai ka pi pe thmai thmai ni khang kana pratiphu pi sala krong prom teang visvakor niyu suon satherana hai nang niyu niyukathan kachka satherana ban nom khnie da teu truot pinit neu leu kanlai dal teup nang ban chuoch chul thmai thmai ni mdaong tiet bontop mok mien ka da truot pinit meu chi leuk ti 2 dae knong nu mien ti praksa krong Conway ptoal mien kru bongvak ការរត់ប្រណាំងមកពីវិទ្យាល័យក្រុង Lowell នាយកសួនសាធារណៈនិងនាយកនាយកដ្ឋានកិច្ចការសាធារណៈអ្នកទាំងអស់គ្នាបានដើរមើលជាលើកទី2ហើយទាំងអស់គ្នាបានយល់ព្រមថាការខូចខាតដែលបង្កឡើងដោយការប្រណាំងកង់កាលពីឆ្នាំមុននោះត្រូវបានជួសជុលរួចរាល់ហើយជាស្ថាពរ B ចម្លើយទៅនឹងសំណើដែលស្នើដោយទីប្រឹក្សាក្រុងនួនកាលពីថ្ងៃទី19ខែមីនាឆ្នាំ2019ដែលក្នុងនោះទីប្រឹក្សាក្រុងនួនបានស្នើសុំឲ្យប្រធានរដ្ឋបាលសាលាក្រុងចាត់តាំងនាយកដ្ឋានពាក់ព័ន្ធឲ្យធ្វើការវិភាគចរាចរណ៍នៅតាមតំបន់ពាណិជ្ជកម្មនានានៅក្នុងទីក្រុង Lowell Business District ការស្នើសុំដូច្នេះគឺទីប្រឹក្សាក្រុងនួនចង់ឲ្យសាលាក្រុងទី1ចង់ដឹងថាតើចំណតឡាននៅតំបន់នោះគ្រប់គ្រាន់ដែរឬទេទី2ថាតើសាលាក្រុងអាចធ្វើអ្វីបាននៅក្នុងការជួយសម្រួលចរាចរណ៍នៅក្នុងតំបន់នោះដូចជាការដាក់ទួលបន្ថយល្បឿនការដាក់ផ្លាកសញ្ញាឲ្យអ្នកថ្មើរជើងឆ្លងខ្នល់ឬក៏ការដាំដើមឈើនៅតំបន់នោះជាដើមលោកស្រី Diane Trad ដែលជាជំនួយការលោកស្រីប្រធានរដ្ឋបាលសាលាក្រុងហើយក៏ជានាយិកានៃនាយកដ្ឋានផែនការនិងអភិវឌ្ឍបានឡើងថ្លែងជាចម្លើយទៅនឹងសំណើនេះលោកនៅក្នុងអនុសារណៈដែលជាចម្លើយទៅនឹងសំណើរបស់ទីប្រឹក្សាក្រុងនោះនេះលោកស្រី Diane Trad បានសរសេរថាមានតំបន់ចំនួន10ដែលជាទុកជាតំបន់ពាណិជ្ជកម្មនៅក្នុងទីក្រុង Lowell ហើយមានការបន្ថែមតំបន់ចំនួន5ទៀតប៉ុន្តែតំបន់នេះមិនមែនជាតំបន់ពាណិជ្ជកម្មទេតែគ្រាន់តែជាតំបន់ដែលមានអ្នកថ្មើរជើងឆ្លងកាត់ច្រើនហើយតំបន់នេះក៏ត្រូវបានបន្ថែមទៅក្នុងបញ្ជីតំបន់ដែលមានសកម្មភាពច្រើននៅក្នុងទីក្រុង Lowell ដែរចំតំបន់ទាំងនោះមានន័យថាតំបន់10ហើយនិងតំបន់ថ្មី5នោះគឺគេសង្កេតឃើញថាមានបញ្ហាដូចគ្នាបញ្ហាដូចគ្នានោះគឺទី1មានចំនួនមនុស្សថ្មើរជើងឆ្លងកាត់ខ្នល់ច្រើនមិនសូវមានចំណតឡានគ្រប់គ្រាន់ហើយទី3នោះយានយន្តដែលឆ្លងកាត់តំបន់នោះគឺបើកល្បឿនលឿនដែលជាកត្តាប៉ះពាល់ដល់សុវត្ថិភាពអ្នកថ្មើរជើងអ្នកឆ្លងខ្នល់លោកស្រីបានបន្ថែមថាដើម្បីធ្វើការសិក្សាលម្អិតពីវិធីសម្រួលចរាចរណ៍នៅតំបន់នីមួយៗនេះសាលាក្រុងត្រូវចំណាយអស់ប្រហែលពី10,000ដុល្លារទៅ15,000ដុល្លារក្នុងតំបន់នីមួយៗប៉ុន្តែនៅក្នុងអនុសារណៈនេះដែរលោកស្រីបានថ្លែងថាខាងសាលាក្រុងវិស្វករសាលាក្រុងហើយនិងនាយកដ្ឋានផែនការនិងអភិវឌ្ឍទាំងអស់គឺកំពុងតែបង្កើតជាគោលការណ៍មួយដើម្បីសម្រួលចរាចរណ៍ហើយគោលការណ៍ថ្មីនេះនឹងត្រូវស្នើសុំឲ្យបោះឆ្នោតយល់ព្រមនិងអនុម័តដោយក្រុមប្រឹក្សាក្រុងអនុគណៈកម្មការ
ផ្ទះគម្រោងផ្ទះសំបានៅក្នុងក្របខណ្ឌច្បាប់គ្រប់គ្រងថវិកាថែរក្សាសហគមន៍ដែលហៅកាត់ថា CPA បានស្នើសុំឲ្យលោកស្រីប្រធានរដ្ឋបាលសាលាក្រុងកាលពីថ្ងៃទី 30 ខែមេសាឆ្នាំ 2019 កន្លងទៅនេះឲ្យអ្នកស្រីប្រមូលព័ត៌មានពីគម្រោងផ្សេងៗដែលអាចទទួលថវិកាពីក្របខណ្ឌ CPA នេះ Lowell Connor Baldwin ដែលជាប្រធានហិរញ្ញវត្ថុរបស់សាលាក្រុងបានឆ្លើយតបទៅនឹងសំណើនេះដោយផ្ដល់របាយការណ៍ដែលមាន 8 ទំព័រនៅក្នុងនោះលោកបានសរសេរថា ការរបាយការណ៍នេះគឺដកស្រង់ចេញពីគម្រោង 5 ឆ្នាំពីកម្មវិធីប្រឆាំងនឹងការលាងលុយកខ្វក់ដែលហៅកាត់ថា CIP ដែលនៅក្នុងគម្រោងនោះ គឺមានចាយពីគម្រោងផ្សេងៗហើយនិងប្រាក់ដែលតម្រូវការសម្រាប់ចាត់ការគម្រោងទាំងនោះនៅក្នុងរយៈពេល 5 ឆ្នាំនៅភ្ជាប់ទៅនឹងរបាយការណ៍ 8 ទំព័រនេះដែរលោក Connor Baldwin បានភ្ជាប់ជាមួយនឹងបញ្ជីគម្រោងផ្សេងៗដែលលោក Kuh highlight នៅពណ៌លឿងដែលគម្រោងទាំងនោះ អាចមានសក្តានុពលក្នុងការទទួលថវិកាជំនួយចំនួនសរុបនៃប្រាក់ថវិកាដែលត្រូវការជំនួយនៅក្នុងគម្រោងដែលលោក highlight នឹងគឺមាន 4,200,000 ដុល្លារការបោះឆ្នោតពីការិយាល័យប្រធានរដ្ឋបាលសាលាក្រុង 1 ប្រកាស ចំនួនអចលនទ្រព្យដែលសាលាក្រុងរៀបអូដោយម្ចាស់អចលនទ្រព្យទាំងនោះមិនបានបង់ពន្ធអង្គប្រជុំថ្ងៃនេះបោះឆ្នោតអនុញ្ញាតឲ្យប្រធានរដ្ឋបាលសាលាក្រុងដាក់អចលនទ្រព្យទាំងនោះដេញថ្លៃនាពេលខាងមុខនេះទី 2 បោះឆ្នោតអនុញ្ញាតឲ្យប្រធានរដ្ឋបាលសាលាក្រុងអនុវត្តគម្រោងទាំងអស់នៃការកែលម្អវិទ្យាល័យក្រុងលូវែលនិង កិច្ចព្រមព្រៀង ថវិកាហើយនឹងកិច្ចព្រមព្រៀងលើគម្រោងទាំងមូលរវាងសាលាក្រុងលូវែលនិងអាជ្ញាធរសាលារៀននិងអគារនៃរដ្ឋ Massachusetts លើគម្រោងនៃការកែលម្អនិងជួសជុលវិទ្យាល័យក្រុងលូវែលនេះទី 3 គឺបោះឆ្នោតអនុញ្ញាតឲ្យលោកស្រីប្រធានរដ្ឋបាលសាលាក្រុងទិញនិងលក់នៅដីតំបន់ A និង B ពីក្រសួងប្រៃសណីយ៍ 662 VFW សម្រាប់ដេញឲ្យទៅសាលាក្រុងសូមអរគុណ